បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំហើយនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូននៅកម្មវិធីបរទេស1ដែលកម្មវិធីនេះគឺតម្រូវឲ្យបងប្អូនដកលុយតាមរយៈកាបូបលុយ PayPal អញ្ចឹងកម្មវិធីដែលខ្ញុំចង់បង្ហាញបងប្អូននៅពេលនេះគឺមានឈ្មោះថា Bakacher បាទជាកម្មវិធីរបស់បរទេស1អញ្ចឹងកម្មវិធីនេះគឺ ជាប្រភេទហ្គេមបាទជាប្រភេទហ្គេមបាទបងប្អូនលេងហ្គេមទៅគឺបងប្អូនសន្សំជាផ្ការឈូកបាទបងប្អូនសន្សំជាផ្ការឈូកអញ្ចឹងរាល់ពេលដែលបងប្អូនចុចចូលមកកម្មវិធីនេះគឺបងប្អូនត្រូវតែ check in បាទជារៀងរាល់ថ្ងៃអញ្ចឹងការ check in នេះគឺថ្ងៃទី1បងប្អូនទទួលបាន40ផ្ការឈូកបាទថ្ងៃទី2 80ថ្ងៃទី3 120 បាទថ្ងៃទី4 160ថ្ងៃទី5បាទ200ថ្ងៃទី6បាទ240និងថ្ងៃទី7គឺ500ប្រសិនបើបងប្អូនចង់បានលឺនឹងបាទបងប្អូនមើលពាណិជ្ជកម្មនៅខាងក្រោមបាទកន្លែងពាណិជ្ជកម្មនេះគឺបងប្អូនអាចមើលពាណិជ្ជកម្មទៅវាគុណនឹង3ឲ្យយើងណាបាទមានន័យថាបើសិនជាបងប្អូន check in បាទក្នុងថ្ងៃទី4ឧទាហរណ៍ណា អញ្ចឹងថ្ងៃទី4គឺ160កាឈូកបងប្អូនគន់នឹង3តើអញ្ចឹងវាស្មើនឹងបាទ480កាឈូកផងដែរអញ្ចឹងមានន័យថាបើសិនជាបងប្អូនមើលទៅបាទគឺច្នៃញបាទច្នៃញដល់ទៅ3ដងឯណោះបាទហើយបើសិនជាបងប្អូនមិនចង់មើលទេបាទបងប្អូនគ្រាន់តែចុចពាក្យថាខ្លិចទៅគឺជាការឆ្លាច់តែម្ដងអញ្ចឹងណាបាទអញ្ចឹងខ្ញុំសូមអឺមិនមើលពាណិជ្ជកម្មទេដើម្បីបង្ហាញបងប្អូន ក្នុងកម្មវិធីនេះតែម្ដងអញ្ចឹងខ្ញុំចុចពាក្យថាក្រឡេចបាទអញ្ចឹងនៅពេលដែលយើងក្រឡេចទៅគឺយើងបានចូលមកដល់កម្មវិធីនេះអញ្ចឹងកម្មវិធីនេះគឺបងប្អូនបាទបងប្អូនត្រូវចុចបាទនេះគឺជារូបពោះបាទនេះគឺជារូបពោះដែលបងប្អូនត្រូវស្គីមុខទាំងអស់ហ្នឹងណាបាទបងប្អូនត្រូវស្គីមុខហើយបើសិនជាបងប្អូនឃើញផ្ការឈុកមកបងប្អូនចុចទៅដើម្បីទទួលបានផ្ការឈុកបន្ថែម អញ្ចឹងដើម្បី C បាទដើម្បី C បងប្អូនចុចបាទទៅរោមុខហ្នឹងទៅបាទបងប្អូនចាប់ C វាណាបាទអញ្ចឹងរាល់ពេលបងប្អូនចាប់ C ហ្នឹងបើសិនជាបងប្អូនចាប់បានគឺបងប្អូនអឺបាទបងប្អូនប្រកបជាឃើញឯនៅត្រង់ចំណុចនេះបាទបាទនៅពេលដែលបងប្អូនចាប់ទៅបងប្អូននឹងឃើញកន្លែង level ហេះបាទហើយនេះគឺបងប្អូនចាប់ C ដល់កន្លែង40ទៅបងប្អូនទទួលបានការឈូកច្រើនអីយ៉ាងហ្នឹងណាបាទអញ្ចឹងគឺជាការលេងហ្គេមបែបងាយងាយសាមញ្ញសាមញ្ញអីយ៉ាងហ្នឹងណាបាទ អញ្ចឹងក្រៅពីការលេង ਗੇ ននៅត្រង់ចំណុចនេះគឺបងប្អូនអាចបាទស្ពីនបាទបងប្អូនក៏អាចស្ពីនផងដែរដើម្បីទទួលបានផ្កាជូកបន្ថែមបាទផ្កាជូកបន្ថែមអញ្ចឹងយើងអាចស្ពីននៅត្រង់ចំណុចនេះទៅបាទអញ្ចឹងបងប្អូនអាចចុច start បាទបងប្អូនអាចចុច start ដើម្បីធ្វើការស្ពីនបាទអញ្ចឹងយើងស្ពីនវាបាទដើម្បីទទួលបានផ្កាជូកបន្ថែមបាទអញ្ចឹងយើងទទួលបាន500បាទ500ហើយបើសិនជាបងប្អូនចង់ស្ពីនបន្តទៀតបងប្អូន បាទគ្រាន់តែមើលពាណិជ្ជកម្មបន្ថែមទៀតទៅបងប្អូនអាចបាទបងប្អូនអាចស្ពីនបន្តទៅទៀតបានអញ្ចឹងណាបាទអញ្ចឹងត្រង់នេះគឺខ្ញុំមិនធ្វើការមើលពាណិជ្ជកម្មទេបាទអូខេអញ្ចឹងចំពោះមុខងៀមផ្សេងផ្សេងទៀតបាទខ្ញុំនឹងបង្ហាញបងប្អូនបាទជាបន្តបន្តទៀតនៅក្នុងវីដេអូនេះអញ្ចឹងបងប្អូនប្រកាសជា ចង់ដឹងហើយថាតើកម្មវិធីនេះយើងដកលុយពីវាបានពិតប្រាកដមែនឬអត់ចឹងណាបាទអញ្ចឹងខ្ញុំសូមបង្ហាញពីវិក័យប័ត្រដែលមិត្តភ័ក្ដិរបស់ខ្ញុំគាត់បានដកលុយបាទបានពិតប្រាកដពីកម្មវិធីមួយនេះអញ្ចឹងកម្មវិធីនេះបាទគឺគេដកលុយបានពិតប្រាកដណាបាទអញ្ចឹងគឺលឺកទី1គឺគាត់ដកបានចំនួនទឹកប្រាក់3ដុល្លារផងដែរបាទនេះគឺជាឈ្មោះនៃកម្មវិធីគឺ Bucketcher បាទ Bucketcher បាទនេះគឺគាត់ដក ថ្ងៃទីបាទគាត់ទទួលបានថ្ងៃទី20ខែមករាឆ្នាំ2022នៅត្រង់កន្លែងនេះណាបាទបងប្អូនឃើញទេបាទអញ្ចឹងអានេះគឺការដកលើកទី1ហើយអឺការដកលើកមុនមួយទៀតបាទលើកមុនមួយទៀតរបស់គាត់គឺគាត់ដកបាន10ដុល្លារផងដែរបាទដកបាន10ដុល្លារផងដែរបាទហើយនេះគឺឈ្មោះថា bucket chair ដូចគ្នាគឺគាត់ទទួលបាននៅថ្ងៃទី5ខែមករាឆ្នាំ2022បាទនេះគឺជា វិក័យប័ត្រដែលគាត់បានដកលុយបាទពីកម្មវិធីមួយនេះហើយបងប្អូនខ្លះក៏ធ្លាប់ស្គាល់គាត់ដែរបាទអឺគាត់ឈ្មោះថាពេជ្រគឹមហួងបាទពេជ្រគឹមហួងអញ្ចឹងគាត់បានដកលុយពិតប្រាកដពីកម្មវិធីបាក់ខេតឆឺនេះបាទអញ្ចឹងហើយបានខ្ញុំបង្ខំជូនបងប្អូនអញ្ចឹងណាបាទអូខេអញ្ចឹងឥឡូវមុននឹងបង្ខំបងប្អូនបន្ថែមទៀតពាក់ព័ន្ធទៅនឹងកម្មវិធីមួយនេះ ខ្ញុំក៏ចង់បង្ហាញបងប្អូនពីរបៀបក្នុងការចោះឈ្មោះផងដែរពីកម្មវិធីមួយនេះបាទអញ្ចឹងបងប្អូនបើចង់ចោះឈ្មោះរកលុយហ្វ្រីបាទជាមួយនឹងកម្មវិធី Backcatcher នេះបងប្អូនក៏អាចចុចនៅលើ link ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូណាបាទ link គឺខ្ញុំបានឲ្យខាងក្រោមវីដេអូហើយដើម្បីឲ្យបងប្អូន download នៅកម្មវិធីមួយនេះអញ្ចឹងពេលដែលបងប្អូនចុចនៅលើ link ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូរួចហើយបាទបងប្អូនអាចចុចទៅឃើញផ្ទាំងដូចខ្ញុំបាទចុញ ជិញផ្ទាំងដូចខ្ញុំអញ្ចឹងបងប្អូនអាចចុចពាក្យថា install ក៏បានឬក៏បងប្អូនអាចចុចនៅត្រង់ចំណុចនេះក៏បានដែរគឺ open in play store app បាទអញ្ចឹងបងប្អូនចុចទៅបាទបងប្អូនចុចត្រង់កន្លែងហ្នឹងបាទបន្ទាប់មកគឺបងប្អូននឹងឃើញពាក្យ install សារជាថ្មីនេះគឺមានន័យថាវាចូលមកកាន់ play store ណាបាទអញ្ចឹងបងប្អូនចុច install វាមកហើយបន្ទាប់មកបងប្អូនអាចចុចបើកបាទនៅពេលដែលបងប្អូន install ចប់បាទអញ្ចឹងបងប្អូនចុចបើកទៅ ប bon ah. uh, right. ាទបន្ទាប insan... ់ពីបងប្អូនចុចបើកមកគឺវានឹងតម្រូវឲ្យបងប្អូនបាទធ្វើការដោនឡូតអឺសំដោះធ្វើការចុចឈ្មោះបាទតាមរយៈ Google បាទតាមរយៈ Google ឬបើមិនចឹងទេបងប្អូនអាចចុចឈ្មោះតាមរយៈ Facebook របស់បងប្អូនផ្ទាល់តែម្ដងបាទអញ្ចឹងវិញមានជម្រើស2សម្រាប់ឲ្យបងប្អូនធ្វើការចុចឈ្មោះជាមួយនឹងកម្មវិធីមួយនេះបាទបាទអញ្ចឹងបន្តមកក្រោយពីបងប្អូនជ្រើសរើសខ្ញុំសូមជ្រើសរើសចុចឈ្មោះតាមរយៈបាទខ្ញុំសូមជ្រើសរើសតាមរយៈ gmail ហ្នឹងណាបាទខ្ញុំសូមជ្រើសរើសតាមរយៈ gmail អញ្ចឹងពេលដែលយើងចុចត្រង់កន្លែង gmail មកបន្ទាប់មកគឺវានឹងលោតដល់ផ្ទាំងបែបនេះអញ្ចឹងបងប្អូនអាចធ្វើការចុចឈ្មោះតាមរយៈ gmail ណាមួយទៅបាទដែលបងប្អូនធ្វើចង់ចុចឈ្មោះឡើងជាមួយនឹងការប្រកួតនេះបាទបន្ទាប់មកក្រោយពីបងប្អូនជ្រើសរើសហើយបងប្អូនត្រូវបញ្ចូលលេខកូដណែនាំនៅត្រង់ចំណុចនេះអញ្ចឹងលេខកូដនេះគឺខ្ញុំបានដាក់នៅលើទូសັບដៃរួចហើយដាក់នៅលើវីដេអូហ្នឹង បាទបងប្អូនចូលលេខកូដមកបំពេញនៅត្រង់ចំណុចនេះមកបាទបំពេញនៅត្រង់ចំណុចនេះបន្ទាប់មកបងប្អូនត្រូវចុច OK នៅត្រង់ចំណុចនេះអញ្ចឹងនៅពេលដែលបងប្អូនបំពេញលេខកូដណែនាំគឺបងប្អូននឹងទទួលបាន20សេនអ230បាទ205តិដ្ឋបាទមានប្រការឈុកគឺព្រះតិដ្ឋណា205តិដ្ឋហើយសូមបញ្ជាក់ផងដែរថាបើសិនជាបងប្អូនមិនបញ្ចូលលេខកូដណែនាំទេគឺបងប្អូនមិនឃើញ ប okay okay, uh, okay ៊ូតុងដកលុយទេបាទអត់ឃើញទេអញ្ចឹងមានន័យថាកម្មវិធីនេះគឺទៀមទីឲ្យបងប្អូនបញ្ចូលលេខកូដអនុញ្ញាតណែនាំតែម្ដងបាទអញ្ចឹងបន្ទាប់ពីបងប្អូនចុចអូខេទៅបាទចុចអូខេរួចមកគឺបងប្អូននឹងទទួលបាន200សាន់បាទ200ព្រះទឹកតែម្ដងបន្ទាប់មកបងប្អូនគ្រាន់តែចុចអូខេទៅបាទហើយបន្ទាប់មកគឺម្ដងត្រង់នេះគឺបងប្អូនបាទ check in បាទ check in អញ្ចឹងយើង check in ថ្ងៃទី1បាទបងប្អូនទទួលបាន40ព្រះអត្តិត ហើយបើសិនជាបងប្អូនមើលពាណិជ្ជកម្មគឺបងប្អូននឹងទទួលបានគុណនឹង3អញ្ចឹង40គុណនឹង3វាបាន120ព្រះឥតบาทបាទបើបងប្អូនមិនចង់ទេបងប្អូនគ្រាន់តែចុចពាក្យថា Collect ទៅគឺជាការឆ្លាតតែម្ដងបាទបន្ទាប់មកបងប្អូនចុច Collect ហើយបាទពេលបងប្អូនចុច Collect ហើយគឺវានឹងនាំបងប្អូនចូលមកដល់កម្មវិធីនេះតែម្ដងបាទអញ្ចឹងកន្លែងដែលខ្ញុំត្រូវបង្ហាញបងប្អូនបន្តទៀត ក្នុងករណីបើសិនជាបងប្អូនចង់ណែនាំបន្តបងប្អូនអាចចុចពីថា invite បាទចុចពីថា invite នៅត្រង់ចំណុចនេះគឺបងប្អូនអាចណែនាំបន្តទៅទៀតបានទៅកាន់មិត្តភ័ក្តិអីចឹងណាអញ្ចឹងបើសិនជាបងប្អូនណែនាំទៅកាន់មិត្តភ័ក្តិបន្ថែមទៀតបងប្អូននឹងទទួលបានចំនួនព្រះអតិថិពន្ធបន្ថែមអញ្ចឹងណាក្នុងម្នាក់បងប្អូនទទួលបាន1200ព្រះអតិថិពន្ធផងដែរក្នុងម្នាក់ណាអញ្ចឹងបានច្រើនគុណសមដែរបាទបានច្រើនគុណសម ហើយនេះគឺជាលេខកូដបាទនេះគឺជាលេខកូដណែនាំរបស់ខ្ញុំទេបាទហើយបងប្អូននឹងមានលេខកូដណែនាំផ្សេងផ្សេងគ្នាអញ្ចឹងណាបាទអញ្ចឹងត្រង់ចំណុចនេះក៏អាចឲ្យបងប្អូនរកលុយរកសំទោសរកប្រាក់ទឹកបានច្រើនជាងការលេងហ្គេមផងដែរបាទអឺបន្ទាប់មកពពន់តនឹងមុខងៀបផ្សេងទៀតពពន់តនឹងការដកលុយបាទខ្ញុំសូមបង្ហាញពីការដកលុយតែម្ដងត្រង់កន្លែង Shop បាទហើយកន្លែងផ្សេងទៀតបងប្អូនអាចសិក្សាបន្ថែមទៀតអីចឹងណាបាទអញ្ចឹងត្រង់កន្លែង Shop នេះគឺបងប្អូនបាទបងប្អូនអាចដកលុយបាទមានដកលុយតាមរយៈ PayPal ក៏បានឬក៏បងប្អូនអាចដកតាមរយៈ Amazon ក៏បានដែរបាទនេះគឺអាស្រ័យលើបងប្អូនទេអញ្ចឹងបងប្អូនអាចដកលុយតាមរយៈ PayPal គឺមាន3ដុល្លារបាទមាន5ដុល្លារមាន10ដុល្លារមាន30ដុល្លារផងដែរបាទអញ្ចឹងបាទបងប្អូនអាចដកបាន បាទហើយនិយាយពីវិក័យបាទវិញគឺខ្ញុំបានបញ្ខំបងប្អូនរួចហើយថាកម្មវិធីនេះយើងដកលួយបានពិតប្រាកដចឹងហ្នឹងបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបង្ហាញបងប្អូនប៉ុណ្ណឹងចុះបាទហើយបើសិនជាពព៌តន្តឹងការដកលួយអីឬក៏របៀបក្នុងការដកលួយខ្ញុំនឹងបង្ហាញបងប្អូននៅពេលក្រោយបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុនេះយើងនឹងជួបគ្នានៅវីដេអូក្រោយៗបន្តទៀតបាទបាយបាយ